តាខ្ញុំបានជួបតែមកពីព្រំដែនថ្ងៃនេះពុំបានទៅដល់ព្រះផងប៉ុន្តែដល់ឬដំណឹងថាកន្លែងបវរពុនម្នាក់អញ្ជើញចូលក្នុងដំណាក់ទីក្នុងប្រទេសបារាំងនិងចូលរួមប្រជុំប្រចាំឆ្នាំវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសនេះហើយខ្ញុំបានក៏មានសំណងមួយនេះជាមួយនឹងក្រុមគ្រួសារខ្ញុំដើម្បីចូលរួមជួបសម្ដែងពេលនេះមិនមែនជាលើកទី1ទេជាច្រើនលើកមកហើយដែលក្រុមគ្រួសារខ្ញុំបានជួបសម្ដែងប៉ុន្តែការចូលរួមនេះដោយសារតែសម្ដែងជាមេដឹកនាំសម័យទន់ខ្លួនក្រុមពលប៉ុន្តែមិនមែនសម្ដែងគឺជាអ្នកដឹកនាំវិញមែនជាអ្នកដឹកនាំបន្តវិញមានត្រីវិស័យចំណុចវិស័យដំណងប្រទេសហើយអភិវឌ្ឍបន្តពីអាណត្តិមុនជឿនលឿនថែមទៀតយើងខ្ញុំទាំងអស់គ្នាសូមអំពាវនាវផងដែរដល់បងប្អូនផ្នែកយើងទៅទាំងពីបរិបទគោលជួយចំណាយទីសុខសម្រាប់ចំណាយពេលវេលាមានតម្លៃដើម្បីទទួលបងប្អូនផ្នែកយើងនៅតាមទីនេះដូចជាក្នុងរបៀបដើម្បីតាមគោលសុខទុកបងប្អូនយើងឲ្យដឹងពីពីពីព្រោះនៅយើងក៏បានខកខានលើការទទួលយ៉ាងជារបស់យើងដូច្នេះយើងចូលទៅអរគុណសូមអរគុណសម្រាប់ពលរដ្ឋដែលបានចំណាយពេលវេលាដើម្បីតាមដានគ្រប់គ្រងបងប្អូនហើយយើងនេះក៏ចង់ជម្រាបដល់អ្នកទាំងអស់សូមអរគុណបងប្អូនដែលបានជួយខ្ញុំខ្ញុំសូមជម្រាបអរមានទឹកក្រៃសុខព្រមទាំងទទួលបានទឹកពុទ្ធពរទាំងមួយប្រការជាអនុសម្រាប់សូមអរគុណបងប្អូនអរគុណសម្រាប់ទី